សូមគោរពជំរាបសួរអ្នកដែលតែងតែតាមដាននៅបណ្ដាញសង្គមកីឡារបស់គ្នានៅក្នុងប្រទេសកម្ពុជាបាទខ្ញុំសូមពំនាំនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកម្ពុជាហក់ឡើង4លេខក្នុងតារាង FIFA World Rankings ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាបានហក់ឡើង4លេខក្នុងតារាងចំណាត់ថ្នាក់ FIFA World Ranking ខែមិថុនានេះពោលគឺ2លេខមកពក173មកលេខ169បើប្រៀបធៀបជាមួយនឹងក្រុមផ្សេងទៀតនៅអាស៊ានកម្ពុជាឈរលើប្រទេសចំនួន3គឺឡាវ188ប្រ៊ុយណេ193ទីម៉ូខាងកើត200ចំណែកក្រុមអាស៊ានដែលឈរលើកម្ពុជារួមមានវៀតណាម66ថៃបាទសំទោសបាទវៀតណាម96ថៃ116ហ្វីលីពីន126មីយ៉ាន់ម៉ា138ម៉ាឡេស៊ី159និងសិង្ហបុរី162សូមបញ្ជាក់បងដែរថាការលើកឡើងចំណាត់ថ្នាក់របស់កម្ពុជាគឺក្រោយជ័យជំនះពីប្រកួតទល់នឹងប៉ាគីស្ថានក្នុងវគ្គជម្រុះបឋមតំបន់អាស៊ី FIFA World Cup 2022កាលពីពេលថ្មីនេះបើគិតចំណាត់ថ្នាក់ជារួមក្រុមកំពូលទាំង10រួមមានលេខ1បែលហ្សិកលេខ2បារាំងលេខ3ប្រេស៊ីលលេខ4អង់គ្លេសលេខ5ព័រទុយហ្គាល់លេខ6ក្រូអាតលេខ7អេស្ប៉ាញនិងលេខ8អ៊ុយរ៉ាហ្គាយលេខ9ស្វីសនិងលេខ10ចុងក្រោយនោះគឺដាណឺម៉ាកប៉ានេះគឺជាចំណាត់ថ្នាក់លេខ10លេខ10ដំបូងនៃ FIFA Ranking នៃភូមិរបស់យើងហើយចំណាត់ថ្នាក់ទាំង10នេះគឺគេបានបែងទៅគឺបានប្រែប្រួលទៅតាមការលេខបាល់រូបរាងបន្តតាមព័ន្ធមួយមួយដូចជាព័ន្ធអឺរ៉ុបឬក៏ព័ន្ធអាស៊ីឬក៏អាមេរិកត្បូងឬក៏ជីបអូស្ត្រាលីជាដើមអញ្ចឹងការលេងតបបាល់ជាមួយ FIFA World Cup នេះគឺត្រូវប្រែប្រួលតាមចំណាត់ថ្នាក់ FIFA World Cup Ranking រហូតដល់ឆ្នាំ2022ទើបយើងដឹងថាអ្នកណាជាអ្នកលេខ1នៅ World Cup ថ្មីបាទពីនេះខ្ញុំសូមបញ្ចប់រព័ន្ធវិញត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់ការជួបតាមសំណងអរសូមអរ